បងចង់នៅក្បែរមនុស្សដែលបងស្រឡាញ់គ្រប់ពេលហើយចុះអូនសួរបើសិនជាអូនអត់ការនៅលើលោកហ្នឹងអញគិតមិនដូចជានឹងផងអានេះអាដេរសជាតិកលែនទឹកខ្មុំឆ្ងាញ់ណាស់អូនអូនចិត្តអាហ្នឹងណានិយាយទៅរសជាតិទឹកខ្មុំជាមួយនឹងក្រូចឆ្មាក៏ឆ្ងាញ់ម្យ៉ាងដែរអូឆ្ងាញ់មែនទែនក្លិនកលែនហ្មងញ៉ាំមែនអូនអូនញ៉ាំហើយអូមិនតិចទៅឆ្ងាញ់ណាស់ខ្លួនឯងមកឲ្យគេណងអូយថាម៉េចតាមមកតាមម៉េចមកតាមម្នឯងបងពីបងស្រឡាញ់ម្នឯងពេកបងនេះនៅក្នុងផ្ទះតាចាំតែខ្លួនចាំតាមគេស្រឡាញ់បានគេតាមចាំបងអូនចាំទៅទឹកម៉ែឯងតាមដែរតាមម្នឯងជប់ទឹកទឹកក៏បងចូលតាមដែរបងចង់នៅក្បែរមនុស្សដែលបងស្រឡាញ់គ្រប់ពេលហើយចាំអូនសួរបើសិនជាអូនអត់ការនៅលើលោកហ្នឹងអញគិតមិនបើអញអត់កើតនៅលើលោកនឹងទេបងអត់ស្រឡាញ់អ្នកណាទាំងអស់បងនឹងនៅម្នាក់ឯងដល់ចាស់អញ្ចឹងហ៎នឹងឯងចុះឡើងមកសួរណៃមួយវិញចុះបើបងអត់កើតនៅលើលោកនឹងមិនដែរបើបងអត់កើតមកអូនយកអ្នកផ្សេងនឹងហើយបងចង់ឲ្យអូននៅចាស់ម្នាក់ឯងមែនជួយម្ដងអូនឯងនិយាយត្រូវអូនឯងឆ្លាតមែនអានេះញ៉ាំអីគេអូនញ៉ាំអាដេញ៉ាំអាដេមែនឥឡូវបងបងអើអូនឯងសួរបងម្ដងទៀតអូនឯងសួរបងម្ដងទៀតមើលបងឆ្លើយដែរទៀតដែរហ្នឹងហើយចាំមើលនៅលើលោកហ្នឹងអូនអត់កើតមកបងរៀបការមួយពីណាគេបើលើលោកហ្នឹងអូនឯងអត់កើតមកទេបងរៀបការជាមួយអ្នកផ្សេងផ្សេងហ្នឹងមកជិះរកមិនសាមាទេមកជិះមនុស្សប្រុសត្រូវចេះស្មោះកុំអាំងអីយកថ្មីអាំងអីយកថ្មីហ៊ីយេសយ៉ាមកមនុស្សប្រុសចាំតខលអត់ចឹងប៉ះអាដេដូចតែគ្នាសោះដូចជានឹងផង